ជាដំបូងខ្ញុំសូមគោរពជំរាបសួរទៅដល់លោកគ្រូខ្ញុំបាទឈ្មោះចិនឧត្តមថ្ងៃនេះខ្ញុំមកធ្វើការ demo final project DevOps អឺទៅលើ project ទី1ទាំងអស់យើងមាន2 project 1 និង project 2តែថ្ងៃនេះខ្ញុំមក demo ទៅលើ project 1 project 1គឺយើងធ្វើការប្រើប្រាស់ទៅលើ local machine មួយដែលមាន Ansible ដែលសម្រាប់ទៅធ្វើការ install នៅ3 machine machine 3 machine ហ្នឹងគឺមាន Jenkins SonarQube និង Nexus សម្រាប់ local machine ហ្នឹងគឺវាទៅធ្វើការ create Ansible playbook set up infra និង install software អាហ្នឹង add domain name សម្រាប់ service ជាចុងក្រោយគឺយើងធ្វើការ destroy នៅ3 machine ហ្នឹងវិញAnsible គឺវាធ្វើការទៅinstall នៅ machine ទី1គឺ machine Jenkins បន្ទាប់មកគឺវាធ្វើការ install នៅ service ដូចជា Clam Portainer OMySH Docker Compose Ansible Nginx និង Certbot បន្តមកទៀតគឺវាទៅ install machine ទី2គឺ SonarQube គឺវាទៅធ្វើការ install machine service ដូចគ្នាគឺ OMySH SH ហើយនិង Portainer ទី3គឺ Nexus machine ទី3គឺយើង install ទៅលើ Nexus ហើយនិង service ដូចជា OMySH SH Portainer បន្ទាប់មកយើង set up repository Docker repo ដែលប្រើ Docker blob និង Helm repo use Helm blob កុំឲ្យខាត់ពេលយូរគឺខ្ញុំសូមទៅកាន់ file project តែម្ដងគឺខ្ញុំមាន file Ansible ដែលក្តោបទៅលើ IAC គឺ file project របស់យើងគឺមានឈ្មោះថា IAC ដែលក្តោបទៅលើ playbook role template var Ansible config inventory.ini ហើយនិង just file យើងក៏លេខមក Ansible វិញគឺយើងមាន file មួយគឺ create GCP instance គឺយើងធ្វើការទៅ install នៅ machine របស់ Google Cloud ហ្នឹងទាំង3គឺយើងធ្វើការសរសេរដើម្បីឲ្យវា install គឺយើងមាន file var file មួយដែលវាហៅ path ដែលវាមាន path ដែលហៅពី folder var នៅក្នុងហ្នឹងគឺមានឈ្មោះថា machine.yaml អញ្ចឹងយើងទៅមើលfile មួយហ្នឹងនេះគឺជា file ដែលយើងសរសេរអំពី variable ដើម្បីហៅវាយកទៅប្រើប្រាស់សម្រាប់ធ្វើការ install នៅ machine ទាំង3ហ្នឹងគឺយើងមាន machine space មាន Ubuntu space មាន machine info នៅក្នុងហ្នឹងគឺយើង install ទៅយើងទៅសេ install ទៅ3 machine គឺទី1 machine Jenkins GCP ទី2មានឈ្មោះថា SonarQube GCP ហើយនិងទី3 Nexus GCP នេះគឺជា variable ដែលយើងហៅដើម្បីឲ្យវាស្គាល់ជាមួយនឹង role យើងមើលទៅលើ role ហើយយើងមានGCP ហ្នឹងគឺយើងហៅចេញពី firewall ចេញពី firewall គឺយើងមាន file មួយឈ្មោះថា GCP អញ្ចឹងយើងចូលនៅក្នុង main.yaml ហ្នឹងគឺយើង file មួយហ្នឹងគឺយើងសរសេរដើម្បី config ទៅលើ public key យើងទៅ install Python 3 pip ហើយនឹងយើង install ទៅលើ GCP instance គឺ install ទៅលើ3 machine ដែលយើងតម្រូវការនៅក្នុង project ហើយនឹង file ចុងក្រោយគឺgenerate dynamic inventory ហ្នឹងគឺយើងធ្វើការ generate នៅfile inventory.ini អានេះគឺវា generate auto ទេខ្ញុំសូមលុបវាចោលតោះមកយើងចូលទៅកាន់ GCP folder GCP វិញគឺវាធ្វើការទៅ raw file config inventory.j2 ហ្នឹងគឺនៅក្នុង template នេះគឺយើងទៅសេ file config ប៉ុណ្ណឹងដើម្បីឲ្យវា generate folder ini ដែលគ្រប់គ្រងទៅលើឈ្មោះហើយនិង IP របស់ machine របស់យើង
គឺយើងទៅសេ config នៅក្នុងfolder template អញ្ចឹងនៅក្នុង playbook កន្លែងinstall 3 machine ហ្នឹងគឺយើងមានតែប៉ុណ្្នឹងបន្ទាប់មកទៀតគឺយើងមានdestroy នេះគឺការលុបទាំង3 machine ទៅវិញលុបយើងប្រើតែមួយ folder ហ្នឹងគឺយើងអាចលុប3 machine ក្នុងពេលតែមួយតែម្ដងយើងនៅមាន file បន្តទៀតគឺការគឺ file install service Jenkins file install service Jenkins ហ្នឹងគឺយើងធ្វើការសម្រាប់ទៅ install service មួយដែលមាននៅក្នុង project ហ្នឹងគឺដូចជា service ទាំងអស់ហ្នឹងជាដើមអញ្ចឹងគឺយើងទីមួយគឺយើងមានយើងទៅ set host ហ្នឹងដើម្បីហៅវាទៅឈ្មោះ machine ដែលយើងបានបង្កើតបន្ទាប់មកយើងមាន var file ដូចគ្នាដែលយើងទៅ set នៅvariable សម្រាប់ហៅវាមកប្រើប្រាស់ដូចគ្នាគឺជា file ទាំងអស់នេះដែលយើងហៅវាយកមកប្រើប្រាស់ដើម្បីទៅ install service ផ្សេងអញ្ចឹងយើងមាន role ក្នុង role ហ្នឹងគឺមាន service ជាច្រើនដែលយើងទាញអំពី file role ដូចគ្នាគឺមានមាន command មាន myset.sh មាន collab មាន ansible docker jenkins container nginx jenkins ហើយនិង certbot jenkins បន្ទាប់មកទៀតគឺansible យើងសូមបកស្រាយមួយនៅក្នុង file ansible គឺយើងធ្វើការសរសេរទៅកាន់យើងសរសេរទៅធ្វើការ install បន្ទាប់មកយើងហៅវាចូលនៅក្នុង role គឺយើង install នៅansible យើងមាន ansible យើងមានcertbot គឺយើងធ្វើការ install នៅ certbot ធ្វើការឲ្យវាទៅ request https Jenkins ដូចជា Portainer ជាដើមបន្ទាប់មកយើងមានcommand គឺយើងធ្វើការ install នៅ dependency បន្ទាប់មកទៀតគឺ docker គឺយើងធ្វើការឲ្យវា install docker ហើយនឹងឲ្យវាធ្វើការទៅ add user to docker គ្រប់យើងមាន docker យើងមានGCP ហ្នឹងយើងនិយាយដូចហើយcollab គឺយើង install ទៅលើ service collab ដូចគ្នាហើយនឹង Jenkins នេះគឺជា service Jenkins ដែលយើង install ដាក់នៅក្នុង machine ទី1គឺយើងធ្វើការ install Jenkins និង run container Jenkins ហើយយើងមាន Nexus មាន nginx របស់ Jenkins ហើយមានnginx Jenkins ហ្នឹងគឺខ្ញុំសរសេរបញ្ជាក់ដើម្បី install nginx ហ្នឹងចូលទៅក្នុង Jenkins OpenStack ជាដើម OpenStack គឺយើង install ទៅលើ OpenStack និងមាន Portainer គឺយើងធ្វើការ install នៅ Portainer value ហើយនឹង run ទៅលើ container Portainer នេះគឺជា file repo ដែលយើងសរសេរសម្រាប់គឺយើងសរសេរជាមួយ file មួយនេះសម្រាប់ធ្វើការទៅ set up repo ទៅឲ្យកាន់ machine Nexus GCP អញ្ចឹងរាល់ service ទាំងអស់នេះគឺយើងហៅទៅតាម machine នីមួយៗគឺ machine ទាំងអស់ហ្នឹងគឺ install បាន service នីមួយៗទៅតាមដែលយើងកំណត់ role របស់វាអញ្ចឹង file របស់យើងមានតែប៉ុណ្្នឹងសម្រាប់ធ្វើការ install 3 machine បូករួមទាំង service របស់ machine នីមួយៗបន្ទាប់មកទៀតគឺខ្ញុំមាន Java ហ្នឹងគឺយើងធ្វើការសរសេរcommand ansible របស់ machine នៅក្នុងនោះមាន IAC គឺយើង install ទៅលើយើងធ្វើការចាស់ទៅលើ IAC ហ្នឹងគឺយើង install ហើយនឹងធ្វើការទៅ install នៅ service ទាំង3ហ្នឹងហើយនឹងទៅធ្វើការ set up repo ទៅឲ្យ machine Nexus អញ្ចឹងនេះគឺជាមានដូចជា IAC មាន GCP គឺ install ទៅលើ3 machine ហ្នឹងហើយនឹង service គឺយើង install តែ service ហើយនឹង install គឺយើងលុបទៅលើ service អញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំសូមធ្វើការចាស់ទៅកាន់IAC គឺយើងធ្វើការ
ទៅ install 3 machine ហើយនឹងធ្វើការ install service ទាំងអស់ហ្នឹងផងដែររៀបនឹង just ខ្ញុំសូមមកមើលនៅក្នុងGoogle Cloud គឺយើងមានតែ machine ទេគឺ machine ដែលខ្ញុំកំពុងឆល់នឹងដល់ផ្ទាល់គឺមានឈ្មោះថា Master 1 អញ្ចឹងខ្ញុំប្រើប្រាស់ machine Master 1 ហ្នឹងដើម្បីjust ឲ្យវា install 3 machine បន្ថែមទៀតដើម្បីឲ្យត្រូវនឹង project របស់យើងអញ្ចឹងធ្វើ enter កន្លែងនេះគឺខ្ញុំសូមធ្វើការ cd ចូលទៅក្នុង file ansible iac ហ្នឹងសិនបន្ទាប់មកខ្ញុំធ្វើការ just iac ម្ដងទៀតអញ្ចឹងនេះគឺវាធ្វើការទៅ create Google Cloud ទៅការធ្វើការផ្សេងដើម្បីទៅ create Google Cloud instance ដើម្បី install នៅ3 machine ហ្នឹងចឹងឥឡូវវាកំពុងតែដំណើរការ install ទៅលើ3 machine នេះគឺជាការ install នៅ machine ទី1គឺវាមានឈ្មោះថា GCP instance ដែលយើងបានកំណត់ឈ្មោះឲ្យវានៅក្នុងvar file folder var ដែលមានឈ្មោះថា machine ហើយទី2គឺវាទៅបង្កើតmachine ទី2គឺ machine SonarQube GCP ឥឡូវវាធ្វើការ install 3 machine នឹងរួចរាល់ហើយគឺខ្ញុំសុំទៅមើលនៅក្នុង Google Cloud គឺវានឹងមកបាន3 machine នេះគឺជា machine local របស់ខ្ញុំដែលធ្វើការ install មិញគឺវាមានឈ្មោះថា Master 1 នេះគឺជា machine ទី1ដែលខ្ញុំបាន install គឺ Jenkins GCP និង machine ទី2គឺ SonarQube machine ទី3គឺ Nexus អញ្ចឹងបន្ទាប់មកទៀតគឺយើងទៅមើល event file inventory.ini នេះគឺជាfile ដែលវា generate មកគឺមាន3 machine គឺ machine Jenkins GCP SonarQube GCP ហើយនិង Nexus GCP កន្លែងនេះគឺ sleep នេះគឺយើងធ្វើការ delay ឲ្យវាទៅរៀបចំ machine 3 machine រួចរាល់ហើយគឺវាធ្វើការ auto ដំណើរការទៅមុខទៀតនេះគឺវាធ្វើការទៅមុខទៀតហើយគឺវាទៅ install នៅservice ទាំងអស់ហ្នឹងគឺវា install នៅ service ទី1គឺទៅដាក់នៅក្នុង machine Jenkins GCP Jenkins អញ្ចឹងវាកំពុងដំណើរការអញ្ចឹងខ្ញុំសូមទៅ copy IP របស់ machine នីមួយៗទៅដាក់នៅក្នុង Namecheap ដើម្បីឲ្យវាធ្វើការ auto add domain name និង request certificate HTTPS ពី Certbot អញ្ចឹងខ្ញុំសូម copy machine ទី1គឺ Jenkins GCP ទៅដាក់នៅក្នុងNamecheap គឺខ្ញុំដាក់នៅក្នុងrecord មួយនេះហើយនៅក្នុងហ្នឹងគឺមាន port tuner មួយទៀតគឺខ្ញុំសូម copy ដាក់ក្នុងនេះទៀតតបមកខ្ញុំទៅយក machine ទី2គឺ SonarQube គឺខ្ញុំយកទៅដាក់នៅក្នុង record របស់ SonarQube គឺ record មួយនេះហើយនឹង SonarQube គឺមាន port tuner ដូចគ្នាតបមកនឹងធ្វើការទៅ copy machine ចុងក្រោយគឺ Nexus គឺជា machine ទី3ខ្ញុំធ្វើការ copy path វាមកpartner Nexus អូខេការ save refresh មួយអូខេខ្ញុំបាន copy រួចរាល់គឺវាមានប៉ុណ្ណឹងតមកយើងទៅមើលដំណើរការរបស់វាទៀតគឺវាធ្វើការទៅ install service ដែលយើងហៅនៅក្នុង role ហ្នឹងគឺវា install រហូតមកដល់ install ទៅលើ Docker package
មើលវាធ្វើការ install ចប់រួចរាល់វាកំពុងដំណើរការអញ្ចឹងខ្ញុំសូម copy IP ដើម្បី SSH ទៅកាន់ machine ទី1ដើម្បីតេស្តឲ្យមើលអូខេចឹងនេះយើងបាន machine ទី1គឺយើងអាច SSH ចូលបានហើយគឺមានឈ្មោះថា Jenkins GCP ចឹងខ្ញុំសូម clear មួយតបមកចាំមើលវាដំណើរការចប់សិនចាំខ្ញុំតេស្តបន្តទៀតខ្ញុំតេស្តទៅលើទៅមើលលើ version ទៅលើservice ផ្សេងៗដែលបាន install ចូលនៅក្នុង machine មួយហ្នឹងហើយវាធ្វើការទៅដល់ run container នេះគឺជា service ទាំងអស់ចាប់ពីត្រឹមនេះគឺជា service ទាំងអស់ដែលធ្វើការ install ចូលទៅកាន់ machine Jenkins GCP គឺ machine ទី1របស់យើងវាធ្វើការទៅដល់ install certbot តបមកវាទៅ request HTTPS certificate ឲ្យ Jenkins វា request រួចរាល់ហើយគឺវាធ្វើការ request ទៅឲ្យ port tenner ម្ដងគឺយើង add auto domain name ទៅឲ្យ Jenkins នៅនឹង port tenner ក្នុង machine ទី1ឥឡូវវាធ្វើការចប់ហើយservice រួចរាល់នៅក្នុង machine ទី1អានេះគឺវាធ្វើការទៅinstall service ទី2នៅក្នុង machine SonarQube អញ្ចឹងវាកំពុងដំណើរការ service ទី2គឺខ្ញុំសូមទៅ demo ទៅលើ machine ទី1សិនគឺខ្ញុំធ្វើការទី1គឺយើងមានset sh យើងមើលទៅលើ version set sh គឺយើងបានវាមកហើយគឺយើង set sh គឺយើងប្រើប្រាស់វាតែម្ដងសូម clear មួយមកគឺយើងមាន docker version គឺយើងបានមកដូចគ្នាតបមកខ្ញុំសូមទៅមើលក្នុង project មាន set sh មាន collab យើងមាន docker យើងមាន ansible ខ្ញុំសូមមើល version ansible មួយទៀត ansible គឺយើងក៏បាន install មកដែរអញ្ចឹងយើងទៅមើលdocker ps គឺយើងទៅមើលទៅលើ iMac របស់វាគឺវាបាន run container 2គឺ port tenner ហើយនឹង Jenkins អញ្ចឹងវាធ្វើការcontainer គឺវាបានដំណើរការគឺវាធ្វើការ run ហើយគឺយើងទៅតេស្តទៅលើ domain name អញ្ចឹងតេស្តទៅលើ domain name នៅក្នុង domain name គឺវាមានឈ្មោះថា jenkins.gcp អញ្ចឹងយើងធ្វើការទៅកាន់ Jenkins GCP គឺនេះយើងមានស្រាប់យើងធ្វើការ enter គឺយើងបាន domain name HTTPS របស់ Jenkins មួយរួចរាល់ក្នុង machine ទី1បន្ទាប់មកទៀតគឺ port tenner គឺមានឈ្មោះថា port tenner Jenkins គឺយើង enter មកគឺយើងបានport tenner មួយទៀតអូខេគឺខ្ញុំធ្វើការតេស្ត login
គឺយើងអាច log in ចូលបានទៅជោគជ័យគឺយើងទៅមើលទៅលើ Docker គឺយើងមានcontainer ដែលវាកំពុង run គឺ2 container គឺ container Jenkins និង Portainer នេះគឺការ demo ទៅលើ machine ទី1គឺរួចរាល់ចប់អស់ហើយគឺខ្ញុំសូមexit ចេញមកវិញហើយខ្ញុំសូមបិទវាតែម្ដងខ្ញុំសូមបូកមួយទៀតគឺនេះគឺម៉ាស៊ីនទី1គឺខ្ញុំធ្វើការតេស្តរួចរាល់ហើយនឹង domain name ក៏រួចរាល់គឺយើងមាន Jenkins ហើយនឹង Portainer ហើយនឹង switch ផ្សេងគឺវាបានមកទាំងអស់ដូចគ្នានេះគឺយើងមកដល់ machine ទី2គឺវាកំពុងធ្វើការ install នៅ service របស់ SonarQube បន្តបន្ទាប់ហើយគឺវាធ្វើការទៅកាន់ Fix Nginx for Portainer គឺចាំវាដើរ service ចប់រួចរាល់មួយទៀតគឺបានខ្ញុំ demo ទៅលើ machine ទី2នេះគឺវាធ្វើការចប់រួចរាល់ហើយគឺវា install រាល់នៅ service របស់ SonarQube ទាំងអស់បន្ទាប់មកខ្ញុំធ្វើការ SSH ចូលទៅ machine ទី2មួយទៀតដើម្បីតេស្តថាវាបានមកទាំងអស់នៅ service ទាំងអស់ហ្នឹងឬអត់គឺខ្ញុំទៅ copy service SonarQube គឺខ្ញុំសូម SSH កាន់ IP មួយហ្នឹងនេះគឺយើងបានមកហើយគឺ machine គឺ SonarQube GCP គឺខ្ញុំសូម clear មួយគឺសូមវាយ zsh.version គឺយើងបាន install អូខេកន្លែងនេះគឺយើងអាចវាយ sudo zsh ពេលខ្លះវាអត់មកសូម SSH តែម្ដងទៀតមានបញ្ហាបន្តិចzsh អូខេឥឡូវគឺ zsh គឺវាបានមកដូចគ្នានេះគឺជា zsh version គឺ 5.8.1 បន្ទាប់មកទៀតគឺយើងមើលទៅលើយើងបាន zsh ហើយម៉ាស៊ីនទី2គឺយើងមើលទៅលើ Portainer និង container របស់ Portainer ជា SonarQube និង Portainer អញ្ចឹងខ្ញុំធ្វើការ Docker ps ទៅមើល container របស់វាគឺយើងបានមក2 container ដូចគ្នាគឺវាកំពុង running គឺ Portainer និង SonarQube អញ្ចឹងខ្ញុំសូមធ្វើការទៅតេស្ត domain name របស់ SonarQube SonarQube GCP store គឺនៅក្នុងហ្នឹងគឺ SonarQube GCP .genodom.store គឺយើង enter មកគឺយើងបាន SonarQube នេះគឺជា domain name របស់ SonarQube យើងធ្វើការ login SonarQube មួយអូខេ not save អូខេយើងបាន install បាន login វាបានជោគជ័យនេះគឺជា SonarQube
តែយើងបាន install នៅក្នុង machine ទី2គឺបានជោគជ័យដូចគ្នាតបមកខ្ញុំសូមទៅ test ទៅលើ port panel របស់ SonarQube port panel port panel SonarQube store អូផ្លេចអអូខេនេះគឺយើងបានport panel ដូចគ្នាប៉ុន្តែកន្លែងនេះគឺវាមានបញ្ហាពេលខ្លះវាមានបញ្ហាពេលខ្លះគឺវាអាច log in បានតែភាគច្រើនគឺខ្ញុំ log in បានតែនេះគឺវាមានបញ្ហាទៅប៉ុន្តែយើងបានវាមកដូចគ្នាគឺកន្លែងហ្នឹងវាអាចតម្រូវឲ្យយើងទៅ restart port panel ដើម្បីយើង log in ចូលបានអញ្ចឹងសម្រាប់ម៉ាស៊ីនទី2គឺយើងធ្វើការរួចរាល់អញ្ចឹងនេះគឺជាការ run ទៅលើម៉ាស៊ីនទី3គឺខ្ញុំសុំការធ្វើការ SH ទៅម៉ាស៊ីនទី3តែម្ដង SH គឺ Nexus GCP ហើយគឺខ្ញុំសុំធ្វើការrun ទៅលើ ZSH ដល់ version គឺយើងបាន ZSH មកដូចគ្នាគឺធ្វើការទៅកាន់មើល container គឺយើងបានមកហើយគឺ container គឺមាន port panel ហើយនិង SonarQube គឺយើងបានពី SonarQube គឺ Nexus គឺយើងបានពីរនឹងហើយគឺខ្ញុំសូមធ្វើការទៅយក email ដើម្បីយក email យក password ដើម្បីទៅ login នៅក្នុង Nexus គឺវានៅក្នុង row ខ្ញុំបាន store ទុក comment នៅក្នុងហ្នឹងគឺ Nexus វាជា Docker copy មកការ pass អូខេនេះគឺជា password គឺខ្ញុំសុំទៅ test domain name តែម្ដង Nexus GCP អូខេគឺ domain name គឺវាបានមកដូចគ្នាគឺយើងធ្វើការទៅ login password គឺខ្ញុំបាន copy មករួចរាល់ហើយគឺខ្ញុំធ្វើការ login តែម្ដងអូខេបង្កើត password ថ្មីអូខេរួចរាល់កាន់ next អញ្ចឹងយើងបានទៅលើយើង login ទៅលើ Nexus machine Nexus ជោគជ័យហើយគឺយើងទៅមើល port panel របស់ Nexus គឺយើងដាក់ domain name ឲ្យវាដូចគ្នា Nexus .store គឺវាបានមកជោគជ័យដូចគ្នាប៉ុន្តែកន្លែងហ្នឹងគឺវាមានបញ្ហានេះគឺ domain name គឺយើងបានធ្វើការ request ទៅលើ HTTPS បានមកជោគជ័យយើងទៅមើល Nexus គឺយើងធ្វើការទៅមើល command គឺ
វាទៅ create ទៅលើ Docker blob ហើយនឹង Helm blob ជោគជ័យយើងទៅមើលនៅក្នុងsetting blob store យើងធ្វើការនេះមួយ refresh វាមួយអូខេវាយើងធ្វើការ run comment ចុងក្រោយម្ដងទៀតសារតែវាអត់មកអត់ឃើញមកឈ្មោះថា setup repository setup repo កន្លែងហ្នឹងគឺវាត្រូវតែមកគឺខ្ញុំតែរួចរាល់ហើយគឺវាមកជោគជ័យគឺយើងធ្វើការ enter វាម្ដងទៀតrepository ខ្ញុំសូមទៅ copy comment ហ្នឹងតែម្ដងកុំឲ្យខាតពេលយូរនៅក្នុង just គឺ comment មួយនេះអូខេវាទៅធ្វើការបង្កើតនៅ repository មួយហ្នឹងហើយគឺ create ទៅលើ Docker Blob Store create ទៅលើ Helm Blob Store ហើយខ្ញុំក៏មានបន្ថែមទៅលើ create Docker Hostrit ហើយនឹង Helm Hostrit ដូចគ្នាអញ្ចឹងខ្ញុំសូមទៅមើលនៅក្នុង Nexus ដូចគ្នាខ្ញុំសូម refresh មួយនេះគឺវាបានមកជោគជ័យហើយគឺវាមានទាំង Docker Blob ហើយនិង Helm Blob នេះគឺជា Docker ដែល Hostrit ដែលខ្ញុំបានបង្កើតមិញដូចគ្នាគឺមាន Docker Hostrit ហើយនិង Helm Hostrit អញ្ចឹងបច្ចេកទី1របស់ខ្ញុំគឺខ្ញុំបានតេស្តរួចរាល់គឺ install បានទាំង machine ទាំង3 machine ទាំង3គឺទាំង Jenkins SonarQube ហើយនិង Nexus គឺទាំង3ហ្នឹងគឺខ្ញុំបាន install នៅ service ទាំងអស់រួចរាល់ហើយនឹង add auto add domain name ក៏រួចរាល់ទាំងSonarQube ទាំង Nexus ទាំង Jenkins ហើយព្រមទាំង Portainer ផងដែរគឺខ្ញុំបាន add domain name auto ទាំងអស់ហ្នឹងកន្លែងនេះគឺវា auto ដែរទេតែប៉ុន្តែខ្ញុំបានតេស្តរួចរាល់គឺវា auto ប៉ុន្តែពេលហ្នឹងឥឡូវហ្នឹងខ្ញុំធ្វើការ run ម្ដងទៀតបានវាទៅបង្កើត blob store អញ្ចឹងបច្ចេកទី1ខ្ញុំបានធ្វើការ demo ចាប់ហើយខ្ញុំជាចុងក្រោយខ្ញុំសូមអរគុណទៅលោកគ្រូខ្ញុំបាទសូមគោរពជម្រាបលា